តារាចម្រៀងមេងកាពេជ្ជដាសម្ដែងការងឿងឆ្ងល់ថាតើគេបោះនាងចោលគុណលៀតជញ្ជាំងតាំងពីពេលណាខណៈតារាចម្រៀងជើងចាស់រូបនេះបានសម្ដែងការខកចិត្តបិទកម្មវិធីធំធំថ្នាក់ជាតិចំនួន2មិនមានវត្តមានរបស់នាងនោះទេបាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនមកកាន់ Channel ព័ត៌មានសិល្បៈបាទតារាចម្រៀងចាស់វស្សាគឺអ្នកនាងមេងកែវពេជ្ជដាបានសម្ដែងការហួសចិត្តបិទកម្មវិធីធំធំថ្នាក់ជាតិចំនួន2គឺមិនមានវត្តមានរបស់នាងចូលរួមសម្ដែងឡើយខណៈពេលដែលនាងនៅតែអាចបន្តការច្រៀងនិងមានទស្សនិកជនគាំទ្រនៅឡើយតារាចម្រៀងរូបនេះលើកឡើងយ៉ាងដូចនេះថាកម្មវិធីធំធំចំនួន2នោះរួមមានកម្មវិធីអង្គរសង្ក្រាន្តនិងកម្មវិធីស៊ីហ្គេមគឺមិនត្រូវបានគេហៅនាងឲ្យចូលរួមច្រៀងឡើយនោះគឺជាមូលហេតុដែលធ្វើឲ្យនាងគិតថារូបនាងត្រូវបានគេទុកនៅគន្លាតជញ្ជាំងតារាចម្រៀងជើងចាស់គឺអ្នកនាងមេងកែវពេជ្ជដាបានលើកឡើងតាមរយៈសំណេរដែលបង្ហោះនៅលើគណនី Facebook របស់អ្នកនាងយ៉ាងដូចនេះថាឡាយល្ងាចមិញមានแฟนៗសួរច្រើនដងណាស់ថាចូលឆ្នាំនេះមកអង្គរសង្ក្រាន្តឬអត់អ្នកនាងក៏ឆ្លើយតបវិញយ៉ាងដូចនេះថា Idol អត់បានទៅទេព្រោះប្រហែលខកខ្សែអ្នកហៅទួឆ្ងល់ដែរស៊ីហ្គេមក៏អត់អង្គរសង្ក្រាន្តក៏អត់តែខ្ញុំនេះខ្ល้ายជារបស់ដែលគេក្រវត់ចោលគៀនជញ្ជាំងតាំងពីពេលណាបើខ្ញុំនៅជំទាវច្រៀងបាននៅឡើយតាមរយៈសំណេរខាងលើនេះបានធ្វើឲ្យមហាជនជាពិសេសគឺបណ្ដាអ្នកគាំទ្ររបស់តារាចម្រៀងរូបនេះជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលនិងសម្ដែងការហួសចិត្តបិទអ្នកនាងគឺជាតារាចម្រៀងល្បីប្រចាំប្រទេសមួយរូបដែរតែបែរជាត្រូវគេទុកចោលមិនហៅច្រៀងនៅក្នុងកម្មវិធីធំធំថ្នាក់ជាតិទាំងពីរនេះទៅវិញយ៉ាងណាបើតាមការឆ្លើយឆ្លងរបស់តារាចម្រៀងជើងចាស់អ្នកនាងមេងកែវពេជ្ជដាជាមួយនឹងមហាជនតាមរយៈការខមមិនពីក្រោមនោះតារាចម្រៀងរូបនេះបានលើកឡើងថាបើថាបងជាសិល្បៈដែលមហាជនលែងត្រូវការក៏មិនមែនបើថាបងមិនដែលធ្វើសម្បទានចូលរួមដោយស្ម័គ្រចិត្តក៏មិនមែនបើថាបងចូលរួមហើយទាមទារលុយច្រើនខុសពីកម្មវិធីក៏មិនមែនគឺបើគេឲ្យប៉ុន្មានយកប៉ុណ្ណឹងដូច្នេះអ្វីដែលជាចម្លើយគឺនៅនឹងមហាជនតារាចម្រៀងមេងកៅពេជ្ជដាបានបន្ថែមថាកាលពីមុននៅពេលដែលក្រីក្រកម្មវិធីរខេរខៈចេះហៅយើងយកទៅអំពាវនាវហៅមហាជនឲ្យចូលរួមដូចជាអង្គាសលុយមូលនិធិជួយជនក្រីក្រជនពិការនឹងកម្មវិធីអត់លុយផ្សេងៗបានចុះដល់ពេលសេដ្ឋកិច្ចដើរកម្មវិធីមួយមួយចាយលុយខ្ទង់សែនដុល្លារបែរជាលែងត្រូវការទៅវិញទាំងដែលខ្ញុំនៅធ្វើបាននៅឡើយតើនេះជាអ្វីឲ្យប្រកាសតើខ្ញុំខុសអ្វីបាទដៃគូចម្រៀងស្រីយ៉ាងស័កសមរបស់តារាចម្រៀងជើងចាស់លោកណយវណ្ណេតគឺអ្នកនាងមេងកែវពេជ្ជដាបានបង្ហាញអារម្មណ៍អន់ចិត្តនឹងអ្នករៀបចំកម្មវិធីនិងអ្នកអញ្ជើញសិល្បករសិល្បការិនីដើម្បីសម្ដែងឬច្រៀងក្នុងកម្មវិធីព្រឹត្តិការណ៍ដ៏ធំចំនួន2គឺកម្មវិធីអង្គរសង្ក្រាន្តនៅខេត្តសៀមរាបនិងកម្មវិធីបើកការប្រកួតកីឡាស៊ីហ្គេមកម្ពុជាតារាចម្រៀងមេងកែវពេជ្ជដាបាននិយាយថានាងពុំមានឱកាសបានចូលច្រៀងនៅក្នុងកម្មវិធីទាំងពីរនេះទេដោយប្រឡូយថាប្រហែលជាខុសខ្សែរបស់អ្នកហៅទួបាទតារាចម្រៀងដែលមានសម្លេងផ្អែមគឺតារាចម្រៀងមេងកែវពេជ្ជដាបានបញ្ចេញអារម្មណ៍ហាក់អន់ស្រពន់ចិត្តលើបណ្ដាញទំនាក់ទំនងសង្គមកាលពីថ្ងៃទី12ខែមេសាតាមរយៈការ live ដោយមានแฟนមួយចំនួនបានសួរច្រើនដងណាស់ថាតើចូលឆ្នាំនេះបាទតារាចម្រៀងរូបនេះមកអង្គរសង្ក្រាន្តឬអត់អ្នកនាងក៏ឆ្លើយតបវិញថា Idol ប្រហែលជាមិនបានទៅទេព្រោះខុសខ្សែអ្នកហៅទួហើយអ្នកនាងក៏សម្ដែងការងឿងឆ្ងល់ដែរគណៈកម្មវិធី SEA Games ក៏មិនមានការអញ្ជើញតារាចម្រៀងរូបនេះទៅចូលរួមចំណែកឯអង្គរសង្ក្រាន្តវិញក៏មិនមានការអញ្ជើញតារាចម្រៀងរូបនេះចូលរួមផងដែរអ្នកនាងក៏បង្ហាញការងឿងឆ្ងល់ថាតើពេលនេះអ្នកនាងនឹងខ្លាយជារបស់ដែលគេក្រវត់ចោលគៀនជញ្ជាំងតាំងពីពេលណា
ខណៈដែលតារាចម្រៀងរូបនេះនៅតែអាចច្រៀងបានធម្មតានៅឡើយបាត់ដោយមិនអស់ចិត្តតារាចម្រៀងជើងចាស់អ្នកនាងមេងកែវពេជ្ជដាក៏បានចូលទៅឆ្លើយឆ្លងជាមួយនឹងអ្នកគាំទ្រហើយក៏ឆ្លៀតប្រាប់អតីតសិស្សផ្នែកប្រឡងចម្រៀងរបស់ខ្លួនផងដែរថាពេលប្អូនស្រីចូលប្រឡងបងជាគ្រូបង្វឹកក៏បានរំលឹកប្អូនដែរថាត្រូវតែតស៊ូនឹងការឈឺចាប់ឲ្យបានបើចង់នៅក្នុងពិភពសិល្បៈខ្មែរនេះបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានស្ដាប់នឹងការទស្សនាបាទក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ